ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ជើញមកមើលការ live របស់ Page ផ្លូវការរថយន្ត Mazda Cambodia នាងខ្ញុំលីកាជាទីប្រឹក្សាផ្នែកលក់រួមជាមួយនឹងសិង្ហលៀងជាទីប្រឹក្សាផ្នែកលក់ចា៎ថ្ងៃនេះនាងខ្ញុំចង់នាំអារម្មណ៍បងប្អូនទាំងអស់គ្នាអញ្ជើញមកមើលការ live ពីរថយន្ត Mazda ស៊េរីថ្មី Mazda CX-3S Sport ចា៎ចា៎អញ្ចឹងកុំឲ្យខាតពេលយូរនាំពុកម៉ែបងប្អូនទៅមើលជាមួយនឹង function ទំនើបទំនើបរបស់ Mazda CX-3 ទាំងអស់គ្នាចា៎ហើយបងបងកុំភ្លេចមើលការ live របស់នាងខ្ញុំដោយសារតែយើងមានអ្វីដែលពិសេសជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងតោះយើងទៅមើលជាមួយនឹងផ្នែកប៉ានខាងមុខសិនថាមានចំណុចពិសេសអីគេខ្លះចា៎តោះអញ្ចឹងសម្រាប់ Mazda 3 Sport នេះគឺជា model ថ្មីចុងក្រោយដែលយើងយកចូលមកគឺជាមួយនឹង function ទំនើបទំនើបជាច្រើនដែលមានការ update ដូចជាប៉ានខាងមុខជាមួយនឹងចង្កៀងគឺជាប្រភេទចង្កៀង LED ចា៎ជាមួយនឹង fog lamp នៅផ្នែកខាងក្រោមគឺធ្វើឲ្យបងបងងាយស្រួលនៅក្នុងការធ្វើដំណើរជាពិសេសគឺនៅពេលយប់ចា៎សម្រាប់បងអាចមើលនៅប៉ាណាខាងមុខក៏មានជាមួយនឹងក្រូមដែលមើលទៅកាន់តែមានភាពលេចធ្លោខ្លាំងមែនទែនដែលខុសពី Mazda CX-3 ពីមុនជាប្រភេទ Sport អញ្ចឹងបងបងអាចកន្លែងមកមើលជាមួយនឹងផ្នែកចំហៀងរបស់យ៉ាន់កង់គឺមានទំហំរហូតដល់18អ៊ីងដែលជាប្រភេទ Sport ចា៎ការ design គឺរំលេចមកមានភាពតាក់ទាញមែនទែនព្រោះនៅពេលដែលយើងបើកបោនៅលើដងផ្លូវគឺមានភាពតាក់ទាញជាមួយនឹងយ៉ាន់កង់ដែលយើង highlight ជាមួយនឹងពណ៌ខ្មៅចា៎ហើយជាមួយ body យើងក៏ប្លែកខុសពីមុនដែរគឺជាប្រភេទ body ពណ៌ខ្មៅមានលក្ខណៈរលោងដែលកាលមុនយើងធ្វើពណ៌ខ្មៅរៀងខើមเนาะចាចាអញ្ចឹងមកលើក្រោយនេះក៏មើលទៅរំលេចលេចធ្លោជាងមុនច្រើនចាហើយយើងក៏លេចមកមើលតិចខាងចំហៀងនេះដែរមានរំលេចជាផ្នែកសញ្ញោជាសញ្ញោ load signature មកតែរៀងតាក់ទាញស្អាតមែនតើចាហើយតិចឡានយើងក៏អូតូកដោផងដែរចារួមជាមួយនឹងកាមេរ៉ាអាចខាត់មកនេះមកយើងចាប់ជាមួយនឹង function blind spot ចាជា sensor វ៉ាចេងអត្ថប្រយោជន៍ហ្នឹងគឺឧបមាថាបងប្អូនមានការបត់ឆ្វេងឬក៏ស្ដាំអីអញ្ចឹងចាឬក៏មានរថយន្តមកពីខាងក្រោយអីនឹង alert ជូនទៅដល់បងបងដែលគាត់កំពុងតើបើកបោអញ្ចឹងពិសេសមែនតើជំនួយទៅដល់ការបើកបោនិង safety របស់គាត់ដែរចាចាអញ្ចឹងអត្ថប្រយោជន៍ច្រើនមែនតើហើយយើងក៏លេចមកមើលដៃទ្វារយើងក៏មានជាប្រភេទ shift ចាយើងអាចធ្វើការចុចឈីមនេះដើម្បីធ្វើការ unlock ទ្វារចាឬក៏ lock ទ្វារផងដែរចាអូខេអញ្ចឹងយើងក៏លេចមកមើលផ្នែកកញ្ចក់ខាងក្រោយនេះជាប្រភេទ privacy glass ចាដែលផ្ដល់អត្ថប្រយោជន៍គឺកាត់បន្ថយកម្ដៅចាអញ្ចឹងងាយស្រួលមែនតើបងបងអាចយកទៅប្រើប្រាស់គាត់អត់ចាំបាច់ដាក់ UV ក៏បានដែរព្រោះអីយើងមានជាមួយនឹង private glass ហើយយើងមានជាមួយនឹង UV សែនទៀតចាដែល original ពីរោងចក្រមកផ្ទាល់តែម្ដងចាអញ្ចឹងបងបងកុំបារម្ភរឿងថាអូពេលដាក់កញ្ចក់ខ្មៅអញ្ចឹងបារម្ភនៅលើតាមផ្លូវមកអញ្ចឹងអត់បញ្ហាទេបញ្ហាទេចាអញ្ចឹងយើងក៏លេចមកមើលផ្នែកខាងក្រោយតោះបើយើងក៏លេចមកមើលផ្នែកខាងក្រោយវិញក៏មានជាមួយនឹងsensor 4គ្រាប់ដែលជំនួយទៅដល់ពេលដែលបងបងចង់វ៉ាចេងអូអាយ៉ាចាចាចោតអញ្ចឹងងាយស្រួល alert ទៅដល់គាត់ដែរពេលដែលគាត់ចូលចោតអីវានឹង alert sensor ជូនបងបងទាំងអស់គ្នាឬមួយក៏មានរថយន្តអីនៅក្បែរក៏ alert ប្រាប់ដែរចាហើយបន្ថែមពីនោះក៏មានជាប្រភេទកាមេរ៉ាសម្រាប់មើលខាងក្រោយផងដែរចាអញ្ចឹងដូចស្រីស្រីអញ្ចឹងពេលដែលគាត់បើកបោគាត់ត្រូវការប្រភេទកាមេរ៉ានិង sensor នេះចាំបាច់ហ្មងចាអញ្ចឹងយើងក៏លេចទៅមើលខាងក្នុងនៅផ្នែកខាងក្រោយដែរគឺមានសភាពទលាយឃើញប្រភេទឡានលក្ខណៈ sport យ៉ាងទូទៅអញ្ចឹងមែនប៉ុន្តែខាងក្រោយគឺទលាយល្អដាក់អវ៉ាន់បានច្រើនអញ្ចឹងបងប្អូនចង់ទៅខេតទៅអីក៏ងាយស្រួលដែរចាណូលៀងអូខេចាបងអញ្ចឹងតោះយើងនាំបងបងមកមើលនៅផ្នែកឆាត់ចំហៀងមួយវិញទៀតដោយសារតែរថយន្តហ្នឹងបើសិនជាមើលទាំងមូលទៅឃើញជាមួយនឹងការ design ទាំងអស់លេចធ្លោមកចំណុចមួយចំណុចគឺតាក់ទាញទាំងអស់បងព្រោះអីគេដាក់រំលេចជាមួយនឹងក្រូមជុំវិញនេះមើលទៅឃើញឡានហត់តតាក់ទាញពេលបើកបោលនៅតាមដងផ្លូវអញ្ចឹងជាមួយនឹងយ៉ាន់កង់មើលទៅរៀងស៊ីគ្នាស្អាតមែនតើចាតោះបងនាំបងបងគាត់ទៅមើលនៅផ្នែកខាងក្នុងបន្តិចចាហ្នឹងអញ្ចឹងនេះខ្ញុំចង់អង្គុយតែផ្នែកខាងក្នុងបន្តិចថាមានសភាពទលាយឬក៏អត់អញ្ចឹងណាចា
ចាឃើញថាអូខ្ញុំអង្គុយទៅនៅសល់ space ច្រើនមែនតើចាគឺតលីហើយដាក់ដងខ្លួនទៅយើង comfort ណាអត់មានអត់មានអារម្មណ៍ថាប្រហែលអង្គុយឬក៏ប្រហែលដេកខ្លួនអីទេចា good មែនតើតោះអញ្ចឹងយើងបែរមកមើលជាមួយនឹងផ្នែក function នៅខាងក្នុងវិញគឺមានចំណុចពិសេសច្រើនមែនតើជាមួយនឹង function Mazda CX-3 នេះអញ្ចឹងតើបងនាងខ្ញុំសូមបញ្ឆេះបើកជាមួយនឹងតាប់ឡូនៅខាងមុខជូនបងបងទាំងអស់គ្នាមើលចាហើយចំណុចដំបូងដែលពិសេសនោះគឺកៅអីគឺជាប្រភេទកៅអីអូតូជាមួយមានជាមួយនឹង memory seat pen ទៀតផងបងបងទំនើបណាស់ព្រោះអី Mazda Sport នេះគឺតើតមានជាមួយនឹង function option មួយនេះទេអញ្ចឹងពិសេសខ្លាំងមែនតើបងបងអាចមើលជាមួយនឹងតាប់ឡូនៅខាងក្នុងចាចកោតមានសភាពតន់គេស្រួលបើកបោជាពិសេសបងបងស្រីស្រីដែលគាត់ប្រើប្រាស់នៅក្នុងក្រុងអីបងបងអាចមើលបានចកោតទោះបីជាយើងប្រើដៃមួយក៏មានសភាពតន់ងាយស្រួលបើកហើយបើបើកទៅតាមខេតទៀតគឺគាត់ពិតជា comfort គាត់មែនតើចាហើយសម្រាប់កន្លែងនេះវិញនៅពេលដែលបងបងបើកបោផ្លូវឆ្ងាយយើងមាន function មួយដែលយើងហៅថា cruise control ដែលយើងអាច setកំណត់ល្បឿននៅពេលដែលបងបងបើកផ្លូវឆ្ងាយដោយសារតែយើងឥឡូវយើងមានជាមួយនឹង highway ដែលយើងអាច set function ហ្នឹងគឺសម្រួលដល់ការបើកបរកាន់តែបន្ថយភាពនឿយហត់ជូនបងបងដែរចា៎ហើយមិនត្រឹមតែប៉ុណ្ណោះចំណុចពិសេសមួយទៀតគឺយើងមានជាមួយនឹង pedal seat ដែលយើងប្រើប្រាស់ជាមួយនឹងលេខលេខដៃក៏បានគឺលេខអូតូក៏បានដែរអញ្ចឹងយើងមាន6វគ្គលេខដៃនិង6វគ្គអូតូនេះបងបងចា៎យើងអាចកាច់មកឆ្វេងមកចូល menu បានហើយយើងទះជាមួយនឹងដៃចកោតនឹងបានផ្ទាល់តែម្ដងចាការប្រើប្រាស់មើលទៅកលីបហើយទំនើបបែបថ្មីមែនតើយុវវ័យគាត់ចូលចិត្តណាប្រភេទប្រើផ្លេកដៃអញ្ចឹងវាលក្ខណៈថា sport ហ្មងចា sport មើលទៅត្រូវជាមួយនឹង Mazda CX-3 sport នេះតែម្ដងចាចាហើយសម្រាប់នៅលើតាប់ឡូវិញណាបើយើងកន្លែងទៅមើលនៅផ្នែកខាងមុខគឺមានជាមួយនឹង head up display ដែលជា function មួយប្រចាំងស្លាយល្បឿនស្លាយកុងតើអញ្ចឹងពេលដែលបងបងបើកឆ្ងាយយើងអត់ចាំបាច់ចោលភ្នែកមកមើលជាមួយនឹងកុងតើល្បឿនទេយើងអាចមើលជាមួយនឹងស្លាយកុងតើមកបានសម្រួលដល់ការបើកបបងច្រើនហើយតាក់តងនឹង safety មួយតង់ទៀតដែរអញ្ចឹងសម្រាប់រថយន្ត Mazda គឺយើងតែងតែគិតពីផាសុខភាពនិងសុវត្ថិភាពរបស់អតិថិជនខ្លាំងបំផុតហ្មងចាអញ្ចឹងបើផ្នែកកំសាន្តវិញបងចាអញ្ចឹងទៅលើផ្នែកកំសាន្តវិញយើងមានជា function Apple CarPlay រួមជាមួយនឹង Android Auto ចាអូ sorry ចាអញ្ចឹងយើងប្រើ Apple CarPlay បានណាដែលអាច connect ដូចប្រើដូចជាទូរស័ព្ទមួយអញ្ចឹងចាហើយអត់ប្រើខ្សែថែមទៀតចា Bluetooth តាមម្ដងចាហើយបន្ថែមពីនោះយើងក៏មានជា wireless charge ផងដែរដូចសិងលៀងបងទៅខេតទៅអីរត់ដងអញ្ចឹងគឺបងចូលចិត្តសាក់ទូរស័ព្ទមែនតើអញ្ចឹងផលិតយកខ្សែសាក់អីអត់បារម្ភទៀតបងអត់បារម្ភថាអស់ថ្មទេទូរស័ព្ទគឺយើងមានពេញពេញតែម្ដងជាមួយនឹង wireless charge ចា៎ហើយជាមួយនឹងយើងអាចដោតសាក់ថ្មឬក៏ប្រើប្រាស់ lain នេះក៏បានដែរអញ្ចឹងបន្ថែមជាងនឹងទៀតយើងមាន sport ទៀតទេបងចា៎អញ្ចឹងទៅលើ option sport មួយនេះយើងប្រើសម្រាប់ពេលវ៉ាចែងអញ្ចឹងករណីទៅខេតឬក៏ទៅអីយើងចង់បន្ថែមល្បឿនយើងអាចកាច់ប៊ូតុងចុចប៊ូតុង sport បានចា៎គឺងាយស្រួលប្រើមែនតើគ្រាន់តែរុញទៅមុខគឺចូល sportចាចាំផ្ដាច់វិញយើងគ្រាន់តែហុញមកខាងក្រោយទេចាជាប់ជាមួយនឹងកម្លាំងម៉ាស៊ីនរបស់យើងគឺរហូតដល់ 2.0 ណាបងចាអញ្ចឹងបងបងប្រើប្រាស់ smooth ទេប៉ុន្តែនៅពេលដែលយើងចង់ឲ្យតន់ចិត្ត smooth ជាងហ្នឹងគឺយើងអាចចុច sport ទៅនៅពេលដែលយើងចង់វាចែងណាបងចាំតែយើងធ្វើឲ្យយើងមានអារម្មណ៍ថាចិត្តយើងមានទំនុកចិត្តនៅក្នុងការបើកបរផ្លូវឆ្ងាយមួយវិញទៀតយើងក៏មានជាមួយនឹង function ផាំងដៃអូតូជាមួយនឹង auto hold នៅពេលដែលបងបងប្រើប្រាស់នៅក្នុងក្រុងចង់ជំនួយពេលដែលបងបងគាត់បើកបងនៅក្រុង stop ច្រើនបងអញ្ចឹងគាត់អត់ចាំបាច់ដាក់ពេហើយនឹងដេទៅមុខទៅក្រោយឯងគឺគ្រាន់តែនៅដេអញ្ចឹងយើងប្រើជាមួយ function auto hold គឺនឹងដំណើរការឈប់អូតូឯងគាត់អត់ចាំបាច់រញចកលេខទៅមកទៅមកទេចាអញ្ចឹងបន្ថយការភាពរំខានដល់បងបងមកចំណុចទៀតដែរបងបងចាចាសម្រាប់នៅផ្នែកខាងក្នុងមួយវិញទៀតនោះគឺកៅអីបងកៅអីគឺជាប្រភេទកៅអីស្បែកដែលជាទូទៅបើសិនជាយើងប្រើប្រាស់ជាមួយនឹងកៅអីស្បែកពេលដែលយើងចតនៅហាងក្តៅអីគឺវាអត់ធ្វើអីរំខានក្លិនទេបងចាដោយសារតែជាប្រភេទកៅអីស្បែកគឺការប្រើប្រាស់គឺធន់មែនតើចា
នៅពេលដែលបងបងពេលខ្លះគាត់បើកបោទៅឆ្ងាយទៅខែច្រើនចតហាងក្តៅអញ្ចឹងវាអត់យូរទៅវាអត់ធ្វើឲ្យចូលមកធំខ្លាំងចូលមកធំអីអញ្ចឹងគឺប្រភេទកៅអីនេះគឺអត់ធំទេចា៎នៅផ្នែកខាងក្នុងផាសុខភាពមួយក៏ត្រូវការនៅក្លិនដែរតែបងចា៎អញ្ចឹងដើម្បីឲ្យការបើកបោយើងកាន់តែរីករាយចា៎អញ្ចឹងចំពោះ benefit មួយមួយគឺមានអត្ថប្រយោជន៍ច្រើនមែនតើសម្រាប់បងបងដែលគាត់ត្រូវការជាមួយនៅរថយន្តប្រភេទSUV ដែលប្រើប្រាស់ទាំងក្រុងបានជាមួយនឹងនៅខេត្តអីបានបងបងអាចជ្រើសរើសជាមួយនឹង Mazda CX-3 S-Sport នេះបានហើយជាពិសេសនោះគឺសំចៃនឹងហ្មង100គីឡូអាចថាស៊ីចន្លោះពី5ទៅ6លីត្រតែប៉ុណ្ណោះចាហើយពន្ធផ្លូវវិញតែ200,000ទេចាពិសេសមែនតើហើយមួយវិញទៀតសម្រាប់នៅក្នុងឡានពងសុវត្ថិភាពបងបងមានរហូតដល់6ខួងចាអញ្ចឹងផ្សេងពីខ្លាំងមែនតើចាបងបងโอเคអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងនៅជំរាបព័ត៌មានពិសេសជូនអតិជនទៀតណាអញ្ចឹងយើងអាចចេញទៅក្រៅសិនចា៎តាបងបងប្អូនទាំងនេះជា function ពិសេសពិសេសរបស់រថយន្ត Mazda CX-3 S-Sport អញ្ចឹងលៀងយើងនៅមានមួយ model ទៀតជាប្រភេទ Mazda CX-3 ដូចគ្នាចា៎ដូចគ្នាប៉ុន្តែតម្លៃពិសេសបងចា៎ចា៎តម្លៃគឺត្រឹមតែ 26,499 តម្លៃពិសេសមែនតើជាប្រភេទ CX-3 ដូចគ្នាអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍ជាមួយនឹង model នេះអាចធ្វើការអញ្ជើញមកសាកល្បងបាក់បោកបានផ្ទាល់ចាឬក៏អាចខលតាក់តងមកមុនក៏បានដែរចាក្រុមការងារគាត់នឹងឆ្លើយតបព័ត៌មានផ្សេងផ្សេងជូនអតិថិជនផ្ទាល់តែម្ដងចាអញ្ចឹងសម្រាប់ជាក់ស្ដែងបងយើងមានស្តុកជាមួយនឹង Mazda CX-3 S-Sport នេះចាហើយសម្រាប់ Mid Year Sale នេះក៏យើងមានផ្ដល់ជូនពិសេសផងដែរគឺត្រឹមតែ 32,999 ចាបងបងស្តុកមានតិចមែនតើនៅក្នុងស្តុកហ្នឹងអញ្ចឹងបងបងអាចធ្វើការឆាតតំណតំណងមកពួកយើងផ្ទាល់ពួកយើងនឹងផ្ដល់ព័ត៌មានបន្ថែមជូនបងបងដែលយើងមានទីសាខាចាដែលសាខានេះគឺសាខាពោធិ៍ចិនតុងនិងសាខាមួយទៀតគឺសាខាមានជ័យចានៅលើបណ្ដោយផ្លូវ60ម៉ែត្រចាបងបងអាចធ្វើការណាត់តេស្តតារាយបានចង់ដឹងពីផាសុខភាពរបស់រថយន្តខ្ពស់ប៉ុណ្ណាចាកម្លាំងម៉ាស៊ីន smooth រដាក់ប៉ុន្តែបងបងអាចធ្វើការតេស្តហើយបងបងមានពីរជំរើសទៀតនៅក្នុងការជ្រើសរើសជាមួយនឹង Mazda CX-3 នេះផងដែរចាពិសេសមែនតើបងប្អូនចាអត់សិនសិតតែល្អល្អទាំងពីរបងបងអញ្ចឹងបងបងកុំអោយមានចងល់ច្រើនអាចធ្វើការតំណតំណងមកលេខទូរស័ព្ទឬក៏អាចឆាតចូលនៅក្នុង Page Mazda Cambodia ចាផ្នែក Sale ពួកយើងនឹងធ្វើការឆ្លើយតបភ្លាមៗជូនបងបងចាអញ្ចឹងថ្ងៃនេះតើនាងខ្ញុំសូមធ្វើការបញ្ចប់ live តែប៉ុណ្ណេះចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានការ live របស់នាងខ្ញុំផ្ទាល់ចាចាអរគុណHGB Auto. Enriching experience.